ួស្តីបងប្អូនទាំងអស់គ្នាចឹងនេះគឺជាទិដ្ឋភាពទេសភាពដ៏ស្រស់ស្អាតតាមដងផ្លូវពីខេត្តព្រះវិហារបាទផ្លូវជាតិលេខ62ចឹងគឺទិដ្ឋភាពធម្មជាតិពិតជាស្រស់ស្អាតមែនទែនមានភ្នំមានចំការដំណាំផ្សេងផ្សេងតាមដងផ្លូវចឹងយើងនឿយហត់ពីការងារមួយរយៈពេលដែលបានឃើញទិដ្ឋភាពដូច្នេះគឺមានអារម្មណ៍ថាស្រស់ស្រាយមែនទែនចាក់ទៅតងទៅនឹងតាមផ្លូវចេញពីទីរំខេតមកបន្តិចនេះគឺអត់មានបញ្ហាទេតែផ្លូវស្អាតល្អធម្មតា